25 ខែមិថុនាឆ្នាំ 2026 នេះមានសន្និសីទសារព័ត៌មានមួយនៅស្ថានទូតរុស្ស៊ីប្រចាំប្រទេសកម្ពុជាដោយដឹកនាំដោយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំកម្ពុជាលោក Anatoly Bolovich តែម្ដងនៅក្នុងសន្និសីទសារព័ត៌មាននេះលោកបានបញ្ជាក់ថាប្រទេសរុស្ស៊ីត្រៀមខ្លួនរួចជាស្រេចជានិច្ចដើម្បីក្នុងការគាំទ្រកម្ពុជាលើវិស័យយោធានិងធម្មពលប្រសិនជាមានការស្នើសុំពីកម្ពុជាលោក Anatoly Borovich មានប្រសាសន៍ថាក្រោយការដួលរលំទៅនៃរបបខ្មែរក្រហមរុស្ស៊ីដែលពីមុនជាអតីតសហភាពសូវៀតជាអ្នកជួយមុនគេមកកម្ពុជាក្នុងការជួយបណ្ដុះបណ្ដាលដល់ទាហាននិងសភាវុធដល់កម្ពុជាឡើងវិញហើយជំនួយនេះគឺនៅតែមានជានិច្ចប្រសិនជាកម្ពុជាត្រូវការលោកក៏បានបង្ហាញផងដែរថាប្រទេសរុស្ស៊ីនិងកម្ពុជាក៏កំពុងពិភាក្សាគ្នាលើការពង្រឹងវិស័យយោធារួមគ្នានិងសង្ឃឹមថាមានលទ្ធផលវិជ្ជមាននាពេលខាងមុខនៅដំណើរការថ្មីនេះគឺខ្ញុំចង់គូបញ្ជាក់ថារុស្ស៊ីនឹងត្រៀមខ្លួនជានិច្ចដើម្បីនឹងឧបត្ថម្ភនឹងជួយកម្ពុជាក្នុងវិស័យនេះសម្រាប់វិស័យធម្មពលវិញលោកឯកអគ្គរដ្ឋទូតបានបញ្ជាក់ថាប្រទេសលោកក៏ត្រៀមផងដែរសម្រាប់កម្ពុជាវាអាស្រ័យថាកម្ពុជាត្រូវការពីរុស្ស៊ីឬអត់ប៉ុណ្ណោះវិស័យធម្មពលយើងត្រៀមខ្លួនដើម្បីនឹងបម្រើផលប្រយោជន៍និងបំពេញតម្រូវការនៃកម្ពុជាក្នុងការបដូរហ្គាសក្នុងការ LPG LNG ហើយក្នុងការបដូរជាប្រេងហ្គាសូលីនជូនកម្ពុជាឲ្យតែកម្ពុជាត្រៀមខ្លួននឹងចាប់ផ្ដើមសហកម្មនេះការលើកឡើងរបស់ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំកម្ពុជាពេលនេះគឺមួយសប្តាហ៍ក្រោយពីនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានជួបពិភាក្សាការងារជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅទីក្រុងកាហ្សានកាលពីថ្ងៃទី 18 ខែមិថុនាកន្លងទៅថ្មីៗនេះជុំវិញបញ្ហានេះប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាលោកបណ្ឌិតកិនភាបានបង្ហាញការយល់ឃើញថាជារឿងល្អប្រសិនជាកម្ពុជាអាចពង្រឹងកិច្ចសហប្រតិបត្តិការយោធាជាមួយរុស្ស៊ីឡើងវិញទាំងការបណ្ដុះបណ្ដាលនិងការផ្គត់ផ្គង់សភាវុធរួមទាំងវិស័យធម្មពលទោះជាយ៉ាងណាលោកថាកម្ពុជាគួរធ្វើក្រោមរូបភាពណាដែលអាចបញ្ជៀសនៅការចោទប្រកាន់ពីលោកខាងលិចបានការដែលយើងមានកិច្ចសហការលើវិស័យការពារជាតិហើយឈានទៅរកការទិញអាវុធពីរុស្ស៊ីបានខ្ញុំគិតថាជារឿងមួយប្រសើរក៏ប៉ុន្តែកិច្ចសហការនេះយើងត្រូវតែមានភាពឆ្លៀសវៃយ៉ាងណាដើម្បីកុំឲ្យវាធ្លាក់ចូលក្នុងអន្តរកម្មមួយផ្សេងទៀតរបស់ក្រុមប្រទេសលោកខាងលិចដែលគេកំពុងតែហុំព័ទ្ធកំពុងតែទប់ឥទ្ធិពលរបស់រុស្ស៊ីគួររំលឹកផងដែរថាបន្ទាប់ពីរុស្ស៊ីបើកប្រតិបត្តិការសង្គ្រាមជាមួយនឹងអ៊ុយក្រែនកាលពីចុងខែកុម្ភៈឆ្នាំ 2022 មកបណ្ដាប្រទេសលោកខាងលិចបានចាប់ផ្ដើមដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរុស្ស៊ីដោយផ្ដោតទៅលើធម្មពលហិរញ្ញវត្ថុនិងបច្ចេកវិទ្យាទណ្ឌកម្មទាំងនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ទំនាក់ទំនងពាណិជ្ជកម្មរុស្ស៊ីនិងកម្ពុជាជាក់ស្ដែងទំនាក់ទំនងពាណិជ្ជកម្មរវាងរុស្ស៊ីនិងកម្ពុជាកាលពីឆ្នាំ 2021 មានតម្លៃប្រមាណ$239 លានអាមេរិកតែទំហំនេះបានធ្លាក់មកនៅត្រឹមតែ$55 លានប៉ុណ្ណោះនៅឆ្នាំ 2025 ឆ្លើយទៅនឹងសំណួររបស់កម្ពុជាថ្មីតាក់ទងទៅនឹងបញ្ហានេះឯកអគ្គរដ្ឋទូត Anatoly Borovich បានបញ្ជាក់ថារុស្ស៊ីមានមធ្យោបាយដើម្បីធានានៅការរក្សាពាណិជ្ជកម្មនិងទំនាក់ទំនងនេះបានហើយប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានបានអនុវត្តរួចហើយដូចជាវៀតណាមហ្វីលីពីននិងម៉ាឡេស៊ីជាដើមលោកចាត់ទុកទណ្ឌកម្មពីលោកខាងលិចលើប្រទេសលោកគឺជាទណ្ឌកម្មដែលខុសច្បាប់ព្រោះគ្មានប្រទេសណាលើโลกនេះត្រូវទទួលទណ្ឌកម្មដែលមិនមែនជាការសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឡើយខ្ញុំហ៊ុនសេរីវត្តរាយការណ៍ពីស្ថានទូតរុស្ស៊ីប្រចាំ